ជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Reandesign ថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញអំពីការ link ជាមួយនឹង Adobe Premiere និង Adobe After Effects គឺមានលក្ខណៈងាយស្រួលនិងខាងម៉ាញ់មែនទែនដោយបងប្អូនគ្រាន់តែយកពាក្យថា Refresh with Adobe After Effects Composition រួចបន្ទាប់មកវានឹងធ្វើការឲ្យយើង save project មួយនៅទីតាំងណាមួយហើយបងប្អូនចូលការ save រួចខ្ញុំធ្វើការ apply project មួយដើម្បីជាការសាកល្បងនេះគឺគ្រាន់តែការបង្ហាញទូរទស្សន៍ប៉ុណ្ណោះប្រសិនបើបងប្អូនមានការចម្ងល់សូមធ្វើការ comment ខាងក្រោមខ្ញុំនឹងធ្វើវីដេអូបង្ហាញលម្អិតទាក់ទងនឹងការធ្វើ link គ្នានេះបន្ថែមទៀតចឹងយើងឃើញថាគឺមានភាពងាយស្រួលមែនទែនសូមអរគុណសម្រាប់ការតាមដានទស្សនាកុំភ្លេចចូលរួម Subscribe Channel Reandesign Follow ជាមួយនឹង Facebook Page Reandesign ដើម្បីធ្វើការតាមដានទស្សនាវីដេអូនៅក្រោយទៀត